ចាសសូមគោរពជម្រាបសួរនាងខ្ញុំឈ្មោះឆៅឆេងអ៊ីជាគ្រូបង្រៀនថ្នាក់ទី1នៅសាលាបឋមសិក្សាស្វាយទៀបស្រុកចំការលើខេត្តកំពង់ចាមចាសថ្ងៃនេះផងដែរនាងខ្ញុំនឹងលើកយកមុខវិជ្ជាគណិតវិទ្យាថ្នាក់ទី1មេរៀនទី7វិធីបូកវិធីដកចំនួនដែលមានលេខ1ខ្ទង់ចាសចំណងជើងរងលំហាត់សារឡើងវិញចាសនៅក្នុងមេរៀននេះផងដែរគឺមានកូនបំណងឲ្យសិស្សវឹកហាត់ចាសលំហាត់2វិធីបូកត្រឹម5បានយ៉ាងត្រឹមត្រូវចាសសួស្ដីកូនកូនទាំងអស់គ្នាតើកូនកូនសុខសប្បាយជាទេថ្ងៃនេះចាសចំណែកអ្នកគ្រូវិញគឺសុខសប្បាយជាទេណាហើយអ្នកគ្រូសង្ឃឹមថាកូនកូនទាំងអស់គ្នាប្រកបជាសុខសប្បាយដូចអ្នកគ្រូដែរណាចាសជាពិសេសគឺកូនកូនទាំងអស់គ្នាគឺមានសុខភាពល្អរឹងមាំចាសចំណាំបីបានសុខភាពល្អរឹងមាំថាតើកូនកូនត្រូវអនុវត្តទៅលើអ្វីខ្លះតើចាដើម្បីបានសុខភាពល្អរឹងមាំយើងត្រូវអនុវត្តទៅលើ3ចំណុចធំធំចាទី1ហូបស្អាតទី2ផឹកស្អាតនិងទី3រស់នៅស្អាតហើយកូនកូនកុំភ្លេចណាចាឧស្សាហ៍លាងដៃជាមួយនឹងសាប៊ូអាកុលឬក៏ជែលដើម្បីការពារជំងឺ COVID-19 និងជំងឺផ្សេងៗទៀតផងដែរចាហើយឥឡូវនេះតើកូនកូនបានត្រៀមរួចរាល់ហើយឬនៅដើម្បីរៀនជាមួយអ្នកគ្រូចាកូនត្រៀមរួចរាល់ហើយណាចាសំភារៈសិក្សាដែលកូនមានសូមកូនកូនយកដាក់នៅក្បែរខ្លួនកូនឲ្យហើយណាកូនណាចាប្រសិនបើកូនខ្វះនៅសំភារៈណាមួយសូមកូនកូនយកវាមកណាកូនណាចាតោះបន្តិចទៀតនេះអ្នកគ្រូនឹងបង្រៀនកូនឲ្យសូមកូនកូនចាជួយតាមដានសង្កេតនិងស្ដាប់ដោយយកចិត្តទុកដាក់ចាជាពិសេសសូមកូនកូនទាំងអស់គ្នាជួយចូលរួមធ្វើសកម្មភាពជាមួយអ្នកគ្រូពីចម្ងាយទាំងអស់គ្នាចាអ្នកគ្រូសង្ឃឹមថាកូនកូនប្រកាសជាចូលរួមធ្វើសកម្មភាពជាមួយអ្នកគ្រូណាកូនណាចាអរគុណច្រើនតោះឥឡូវនេះកូនកូនចាយើងចាប់ផ្ដើមណាកូនណាចាអញ្ចឹងកូនសូមតែដៃមួយទាំងអស់គ្នាចាតោះក្រឡេកមកមើលអ្នកគ្រូក៏ដូចជាចាចាំឆ្លើយអ្នកគ្រូសួរថាតើមេរៀនគណិតវិទ្យាថ្ងៃមុនអ្នកគ្រូមានដាក់កិច្ចការផ្ទះឲ្យកូនធ្វើដែរឬទេចាអ្នកគ្រូដាក់ណោះចាអញ្ចឹងកិច្ចការផ្ទះអំពីអ្វីដែរចូលកូនកូនចាបង្ហាញអ្នកគ្រូក៏ដូចជាចាកូនបើកសៀវភៅមកហើយចាំចូលរួមផ្ទៀងផ្ទាត់ជាមួយអ្នកគ្រូទាំងអស់គ្នាណាចាចាកូនកូនទាំងអស់គ្នាតោះក្រឡេកមកមើលកំណែកិច្ចការផ្ទះទាំងអស់គ្នាណាចាអញ្ចឹងកិច្ចការផ្ទះគឺអ្នកគ្រូឲ្យកូនចាបំចូលបំពេញចាំនួនចាតោះកូនមើលទៅខ្ទង់កទាំងអស់គ្នា2បូក0ស្មើចាស្មើនឹងប៉ុន្មានដែរកូនកូនចូលរួមឆ្លើយប្រាប់អ្នកគ្រូទាំងអស់គ្នាចា2បូក0ស្មើនឹងប៉ុន្មានចាគឺ2បូក0ស្មើនឹង2ចាយើងសរសេរលេខ2ណាចុះកូនកូនមើលនៅក្នុងសៀវភៅរបស់កូនមើលថាតើកូនបំពេញលេខ2ដែរឬទេចាបំពេញលេខ2ដែរណាចាបើលេខ2ដែរចូលកូនកូនគូសសញ្ញាគ្រេះនេះចានៅខាងចុងចារួចរាល់នៅតោះបើរួចហើយយើងបន្តទៅចាខ្ទង់ខទៀតណាចា0+4ស្មើចាស្មើនឹងប៉ុន្មានកូន0+4ស្មើ
ចាគឺស្មើ4ដងដបដែរណាអញ្ចឹងយើងដាក់ថាចាឬក៏យើងសរសេរថាលេខ4ចាកូនកូនសរសេរលេខ4ដែរឬទេចាពិតជាពូកែមែនតើតោះប្រសិនបើកូនសរសេរលេខ4ដែរកូនគូសគ្រឹះទៀតចាគូសហើយនៅកូនចោះតោះបន្តទៅទៀតខ្ទង់កចា0បូក5ស្មើ5បូកបូកប៉ុន្មានដែរកូនចាម្ដងទៀតណា0បូក5ស្មើនឹង5បូកបូកប៉ុន្មានកូនចាគឺស្មើនឹង5បូក0ចាគឺស្មើគ្នាណាដល់យើងគិតថាម៉េចកូនចាថាយ៉ាងម៉េច0បូកនឹង5ក៏5ខាងនេះចា5បូកនឹង0ក៏5ចាអញ្ចឹងមានន័យថា0បូក5ស្មើនឹង5បូក0ចាស្មើគ្នាណាចាតោះកូនកូនធ្វើបែបនេះដែរឬទេបើកូនធ្វើបែបនេះចាពិតជាត្រឹមត្រូវណាកូនណាចាកូនគូសសញ្ញាគ្រីសនៅខាងចុងមួយទៀតចាគូសហើយនៅតោះចុងក្រោយចាកូនមើលមកចុងក្រោយខ្ទង់ខ1បូក0ស្មើ0បូកបូកប៉ុន្មានដែរកូនចាគឺបូក1ចាកូនកូនបំពេញលេខ1ដែរឬទេចាបំពេញលេខ1ដែរអូពូកែពូកែមែនតើអញ្ចឹងបើកូនបំពេញលេខ1ចូលកូនកូនចាគូសសញ្ញាគ្រីសតើប្រសិនបើកូនណាដែលធ្វើពុំទាន់បានត្រឹមត្រូវពេញលេខនៅឡើយទេកូនកូនអាចកែតម្រូវតាមចាតាមដែលអ្នកគ្រូបង្ហាញកូនណាកូនណាចាកូនកូនចាបានកែរួចរាល់ហើយឬនៅចារួចរាល់ហើយណាអូកូនសិស្សអ្នកគ្រូពិតជាពូកែពូកែមែនតើតោះបើកូនធ្វើបានត្រឹមត្រូវចូលកូនកូនកែដោយខ្លួនឯងដាក់ចាចាដាក់ថា10ល្អចាកូនសរសេរចេះមកចាតែប្រសិនបើកូនអត់ចេះសរសេរពាក្យល្អនេះទេកូនសរសេរតែ10ចាគូបន្ទាត់មួយគឺដាក់10ខាងក្រោមទៀតមកមានន័យថា10ល្អចាពូកែមែនតើណាកូនណាចាអរគុណច្រើនឥឡូវនេះសូមកូនកូនបិទសៀវភៅទុកទៅចាចាឥឡូវនេះកូនកូនបិទសៀវភៅរួចរាល់ហើយមែនទេកូនចាបើរួចរាល់ហើយសូមកូនកូនយកក្តារឈ្នួនដីសឬក៏ហ្វូតឡើងមកកូនចាអ្នកគ្រូចាឲ្យកូនត្រៀមយកមកឲ្យហើយចាអ្នកគ្រូមានកិច្ចការឲ្យកូនធ្វើចាប៉ុន្តែមុននឹងអ្នកគ្រូឲ្យកូនធ្វើអ្នកគ្រូសូមសួរកូនសិនថាតើមេរៀនគណិតវិទ្យាយើងថ្ងៃមុនយើងរៀនអំពីអ្វីដែរចាគឺយើងរៀនវិធីបូកនឹងសូន្យចាតោះឥឡូវកូនកូនត្រៀមអ្នកគ្រូមានចាមើលមកក្តារខៀនទាំងអស់គ្នាណាកូនណាចាមានចារបស់លេខចា3បូកចា3បូកនឹង0ចាតាស្មើនឹងប៉ុន្មានចាអញ្ចឹងអ្នកគ្រូដាក់ចុចចុចណាកូនណាចាចូលកូនកូនសរសេរតែចម្លើយទេណាសរសេរតែចម្លើយទៅនៅលើក្តារឈ្មោះរបស់កូន3បូក0ស្មើនឹងប៉ុន្មានចូលកូនកូនសរសេរនៅលើក្តារឈ្មោះរបស់កូនតោះចាប់ផ្ដើមសរសេរ
ចាស3បូក0ស្មើនឹងប៉ុន្មានដែរចារួចរាល់ហើយឬនៅចាសសូមគុណលោកបង្ហាញអ្នកគ្រូទាំងអស់គ្នាចាហើយកុំភ្លេចលើកដៃដៃឆ្វេងតោះរួចរាល់នៅគាត់ចាបង្ហាញអ្នកគ្រូហើយចាចូលរួមទៀងទាត់ទាំងអស់គ្នាណោះចាតោះ3បូក0ចា3បូក0អញ្ចឹងពេលដែលកូនចាធ្វើប្រមាណវិធីបូកចាកូនកូនអាចប្រើម្រាមដៃកូនបានណាចាអញ្ចឹងនេះ3លេខ3កូនអាចដាក់ម្រាមដៃ3ចាហើយបូកនឹង0 0យើងរៀនមេរៀនរួចហើយមែនទេចាយើងដឹងថា0គឺយ៉ាងម៉េចកូនចាតទេឬក៏គ្មានដូច្នេះយើងអាចដាក់ដៃចាបែបនេះតាំងឲ្យ0មែនទេគ្មានម្រាមដៃទេចាអញ្ចឹងយើងដាក់បូកបញ្ចូលគ្នាចាស្មើនឹងប្រមាណចាគឺនៅតែស្មើ3ដោដោដែរចាអញ្ចឹងចម្លើយរបស់យើងគឺចា3ណាចាកូនកូនទាំងអស់គ្នាតើកូនកូនសរសេរលេខ3បង្ហាញអ្នកគ្រូដែរឬទេចាបងសរសេរលេខ3ដែរណាអូពូកែមែនតើណាចាឥឡូវនេះចូលកូនកូនចាក្រឡេកមកមើលក្តារខៀនហើយអានជាមួយអ្នកគ្រូបន្តិចណាចាតោះចាប់ផ្ដើម3បូក0ស្មើ3ចាពូកែមែនតើតោះឥឡូវនេះសូមកូនកូនលុបចេញចាលុបចេញចាអ្នកគ្រូមានចាមួយខ្ទង់ទៀតចាតោះកូនកូនមើលទាំងអស់គ្នាចាអ្នកគ្រូមានចា0ចា0បូកនឹង5ចាតើស្មើនឹងប៉ុន្មានចាចូលកូនកូនគិតហើយសរសេរតើចម្លើយទេណាកូនណាថាតើស្មើនឹងប៉ុន្មានតោះចាប់ផ្ដើមសរសេរនៅលើក្តារឈ្នួលរបស់កូនចារួចហើយបង្ហាញអ្នកគ្រូណាចា0បូក5ស្មើប៉ុន្មានចារួចរាល់ហើយមើលកូនចារួចរាល់មើលតោះលោកបង្ហាញអ្នកគ្រូទាំងអស់គ្នាចាកូនលើកដៃឆ្វេងចាពូកែមែនតើតោះចូលរួមទៀងទាត់ជាមួយអ្នកគ្រូទាំងអស់គ្នាណាចាអញ្ចឹងកូនចាកូនអាចដាក់ក្តារឈ្នួលចុះបន្តិចទៅចាហើយកូនចាធ្វើម្រាមដៃមើលកូនបង្ហាញម្រាមដៃមើល0ចា0ចាមានម្រាមដៃហ៎ចាអញ្ចឹងយើងលើកដៃបែបនេះគឺតាំងឲ្យ0ហើយយ៉ាងម៉េចទៀតកូនចាបូកនឹង5ចាអញ្ចឹងយើងចាបូក5មានន័យថាយើងលាតម្រាមដៃ5ចាអញ្ចឹងយើងបូកបញ្ចូលគ្នាអញ្ចឹងស្មើប៉ុន្មានដែរគាត់0បូក5ចាស្មើ5ចា5ដដែលមែនទេចាអញ្ចឹងលេខប៉ុន្មានដែលយើងត្រូវបំពេញក្នុងប្រអប់គាត់ចាគឺលេខ5តោះចំណាយកូនវិញតើកូនបានសរសេរចម្លើយលេខ5នៅលើក្តារឈ្នួលរបស់កូនដែរឬទេចាសរសេរលេខ5បានណាចាពិតជាត្រឹមត្រូវអូឆ្លាតឆ្លាតណាស់ណោះចាអញ្ចឹងកូនក៏លេខមកមើលក្តារខៀនហើយកូនចូលរួមអានជាមួយអ្នកគ្រូជាបន្តទៀតណាចាតោះ0បូក5ស្មើ5ចាអរគុណច្រើនណាស់កូនណាចាឥឡូវនេះសូមកូនកូនលុបក្តារឈ្នួលហើយកូនចាយកក្តារឈ្នួលទុកទៅThank you.
ចាកូនកូនទុកក្តារឈ្នួនរួចរាល់ហើយឬនៅចាទុករួចរាល់ហើយណាសុំចាដៃ1ចាដៃ2ចាអរគុណច្រើនអស់ឥឡូវនេះចាអ្នកគ្រូនឹងមានមេរៀនថ្មីចាបន្តដើម្បីបង្រៀនកូនចាមួយទៀតណាកូនណាចាហើយកូនកូនទាំងអស់គ្នាចាចាំឆ្លើយប្រាប់អ្នកគ្រូបន្តិចមើលចានៅពេលដែរអ្នកគ្រូបង្រៀនកូនរួចរាល់ហើយអ្នកគ្រូតែងតែដាក់អ្វីដើម្បីឲ្យកូនហ្វឹកហាត់បន្ថែមកូនចាគឺអ្នកគ្រូតែងតែដាក់លំហាត់ណាអញ្ចឹងកូនកូនអាចទស្សន៍ទាយដឹងទេថាថ្ងៃនេះអ្នកគ្រូនឹងបង្រៀនមេរៀនអ្វីដែរចាថ្ងៃនេះគឺអ្នកគ្រូនឹងបង្រៀនកូនលំហាត់សាឡើងវិញណាកូនណាចាកូនកូនទាំងអស់គ្នាចូលកូនក្រឡេកមកមើលក្តារខៀនហើយចូលរួមអានចំណងជើងទាំងអស់គ្នាណាកូនណាចាប៉ះចាប់ផ្ដើមតាកូនប៉ះចាកណិតវិទ្យាមេរៀនទី7វិធីបូកវិធីដកចំនួនដែលមានលេខ1ខ្ទង់ចាលំហាត់សាឡើងវិញចាតោះអរគុណច្រើនដែលកូនបានចូលរួមអានចំណងជើងជាមួយអ្នកគ្រូណាចាអញ្ចឹងកូនកូនតាមបានជាបន្តហើយកូនកូនចាំរងចាំធ្វើលំហាត់ជាមួយអ្នកគ្រូណាថាតើអ្នកគ្រូនឹងមានចាលំហាត់ប៉ុន្មានទៅមកបង្រៀនកូននៅថ្ងៃនេះតោះកូនកូនមើលទាំងអស់គ្នាចាមកហើយចានេះគឺលំហាត់ចាអ្នកគ្រូបិទបង្ហាញកូននៅលើក្តារខៀនចាអញ្ចឹងកូនកូនចូលកូនក៏លេខមកមើលក្តារខៀនទាំងអស់គ្នាមើលកូនចាតើចាអ្នកគ្រូសួរកូនណាតើអ្នកគ្រូមានលំហាត់ចាប៉ុន្មានមកបង្ហាញកូននៅលើក្តារខៀននេះចាអ្នកគ្រូមានចាលំហាត់ទី1ចាអញ្ចឹងកូនកូនចាំស្ដាប់ថាតើលំហាត់នេះយើងនឹងត្រូវធ្វើអ្វីដែរចាចូលបំពេញចំនួនក្នុងប្រអប់ចាំម្ដងទៀតណាចូលបំពេញចំនួនក្នុងប្រអប់ចាអញ្ចឹងនៅក្នុងលំហាត់ទី1នេះមានចាខ្ទង់កខ្ទង់ខខ្ទង់កនិងខ្ទង់ខណាកូនណាចាចាំកូនកូនជាដំបងយើងត្រូវទៅធ្វើចាខ្ទង់កសិនចាតោះកូនកូនចាំស្ដាប់ហើយកូនកូនត្រៀមក្តារឈ្នួនដីសឬក៏ហ្វត់ផងដែរចាត្រៀមរួចរាល់ហើយឬនៅតោះកូនកូនស្ដាប់អ្នកគ្រូក៏ដូចជាមើលមករូបភាពចាខ្ទង់កនេះទាំងអស់គ្នាចាអញ្ចឹងកូនឃើញថារូបអ្វីដែរកូនចាគឺរូបបោតណាចាអញ្ចឹងអ្នកគ្រូអានរបស់លេខហើយកូនសង្កេតមើលផងដែរចា2បោក2ស្មើចាស្មើប្រអប់អញ្ចឹងប្រអប់នេះគឺជាចាប្រអប់ដែលយើងត្រូវបំពេញលេខនៅក្នុងនេះណាកូនណាចា2បូក2ស្មើនឹងប៉ុន្មានចាអញ្ចឹងអ្វីដែលកូនធ្វើគឺកូនត្រូវសរសេរចំឡើយដាក់នៅលើក្តារឈ្នួនរបស់កូនទាំងអស់គ្នាដោយកូនសង្កេតទៅលើរូបពោតចាតោះចាប់ផ្ដើមសរសេរចំឡើយ2បូក2ស្មើនឹងប៉ុន្មានចាសរសេរចំឡើយនៅលើក្តារឈ្នួនរបស់កូនចារួចហើយបង្ហាញអ្នកគ្រូចាកូនកូនកាត់មើល2បូក2ស្មើនឹងប៉ុន្មានតោះលើកបង្ហាញអ្នកគ្រូចាឃើញប៉ុន្មានដែរកូន
តោះចូលរួមទៀងផ្ទាត់ជាមួយអ្នកគ្រូណាចា2បូក2តោះអញ្ចឹងយើងមើលទៅចាមើលទៅរូបកូដណាបងណាចានេះបូក2ចានេះគឺយើងសរសេរលេខ2តាំងឲ្យបូក2ហើយចាខាងនេះបូកប៉ុន្មានដែរបូក2ដែរអញ្ចឹងគេសរសេរលេខលេខ2ដែរណាហើយបូកបញ្ចូលគ្នាបើបូកបញ្ចូលគ្នាទាំងអស់ស្មើនឹងប៉ុន្មានកូនចាគឺស្មើនឹង4ចាពូកែមែនតើណាអញ្ចឹងយើងសរសេរលេខ4ចាកូនកូនសរសេរលេខ4ដែរឬទេអូយពូកែពូកែណាស់ណាសរសេរលេខ4ដែរចាអញ្ចឹងកូនអានជាមួយអ្នកគ្រូបន្តិច2បូក2ស្មើ4ចាអរគុណច្រើនតោះឥឡូវនេះកូនកូនបានធ្វើលំហាត់ចាខ្ទង់ករួចរាល់ហើយមែនទេចាតោះយើងក្រឡេកទៅមើលខ្ទង់ខវិញម្ដងណាចាអញ្ចឹងកូនសង្កេតមើលឃើញរូបអ្វីដែរចាកូនមើលមើលរូបអ្វីចាគឺរូបតោណាចាអញ្ចឹងតោកូនមើលមើលតោនេះយ៉ាងម៉េចកូនចានៅខាងក្នុងមែនទេចុះតោនេះយ៉ាងម៉េចកូនចាគឺនៅខាងក្រៅហើយកំពុងតែយ៉ាងម៉េចកូននេះចាកំពុងតែដើរដើរយ៉ាងម៉េចកូនចាដើរចូលណាបើដើរចូលមានន័យថាយើងនេះធ្វើវិធីបូកចាឥឡូវនេះកូនក្រឡេកមកមើលប្រមាណវិធីបូកចារបស់យើងនៅក្បែរនេះចាអញ្ចឹងប្រអប់បូកនឹង3ចាប្រអប់បូកនឹង3ចាស្មើនឹងប្រអប់ចាអញ្ចឹងកូនកូនដឹងទេប្រអប់ខាងលើនេះថាតើយើងត្រូវបំពេញលេខប៉ុន្មានដែរចាកូនដឹងអត់ហើយបូក3ចាបូក3ចា3នេះគឺតាងឲ្យយ៉ាងម៉េចកូនចាអញ្ចឹងអ្នកគ្រូប្រាប់កូនថា3នេះគឺតាងឲ្យចំនួនចាសត្វតោដែរដើរចូលណាដើរចូលមានន័យថាបូកបន្ថែមអញ្ចឹងគេបូក3អញ្ចឹងកូនមើលមើលថាតើប្រអប់ខាងលើនេះយើងត្រូវសរសេរលេខប៉ុន្មានហើយបូក3ស្មើនឹងប៉ុន្មានចឹងអ្វីដែលកូនត្រូវបំពេញគឺកូនត្រូវមើលតោនេះចាអញ្ចឹងកូនរាប់ហើយកូនបំពេញនៅក្នុងប្រអប់ខាងលើតោះឥឡូវនេះសូមកូនកូនចាប់ផ្ដើមសរសេររបស់លេខនេះដោយកូនអត់ចាំបាច់គូប្រអប់ទេណាអ្នកគ្រូបញ្ជាក់ហើយកូនមើលទៅរូបភាពតោកូនសរសេរមកណាតោប៉ុន្មានបូកនឹង3ហើយស្មើនឹងប៉ុន្មានចាតោះអ្នកគ្រូទុកពេលឲ្យកូនសរសេររបស់លេខជួអីកូនចាជួឆោណាចាចាកូនរាប់ចំនួនសត្វតោណាកូនណារួចរាល់ហើយនៅចាប្រអប់ខាងលើនេះគឺយើងត្រូវបំពេញតោដែលនៅខាងក្នុងចានេះគឺតោនៅខាងក្នុងដូច្នេះកូនត្រូវរាប់តោនឹងមកថាតោមានចំនួនប៉ុន្មានហើយកូនសរសេរលេខមកណាកូនណាចារួចរាល់ហើយឬនៅចាហិតបូកនឹង3ចាបូក3ហើយស្មើនឹងប៉ុន្មានចាសរុបទាំងអស់ស្មើនឹងប៉ុន្មានកូនចាសរសេររួចរាល់ហើយណាតោះបង្ហាញអ្នកគ្រូទាំងអស់គ្នាចាពូកែមែនតើតោះឥឡូវនេះកូនចូលរួមទៀងផ្ទាត់ជាមួយអ្នកគ្រូណាចាអញ្ចឹងប្រអប់ខាងលើគឺយើងត្រូវចាសរសេរលេខតាមឲ្យចំនួនតោដែលនៅខាងក្នុងនេះស្រាប់ណាចាតោនេះនៅខាងក្នុងអញ្ចឹងតោនៅខាងក្នុងនេះមានចំនួនប៉ុន្មានតោះរាប់ទាំងអស់គ្នា1ពីរចាតោនៅខាងក្នុងនេះមាន2ដូច្នេះយើងសរសេរលេខ2នៅក្នុងប្រអប់ខាងលើចាហើយបន្តមកទៀតចាតោដើរចូលមែនទេដើរចូលមានន័យថាបូកហើយចាអញ្ចឹងបូកនឹងប៉ុន្មានបូក3ចាបូក3អញ្ចឹង2បូក3ស្មើនឹងប៉ុន្មានកូនចាយើងរាប់ចំនួនសត្វតោទាំងអស់មើលតោះចូលរួមរាប់
1 2 3 4 5ចាតោទាំងអស់គឺមានចំនួន5ដូច្នេះចាយើងបំពេញក៏ដូចជាសរសេរលេខលេខ5ចា2បូក3ស្មើ5តោះកូនអានទាំងអស់គ្នា2បូក3ស្មើ5ចាពូកែពូកែមែនតែនអរគុណកូនច្រើនចាកូនកូនធ្វើបានត្រឹមត្រូវណាចាឥឡូវនេះសូមកូនកូនចាដាក់ក្តារឈ្មោះចុះទៅចាហើយកូនកូនចាចូលរួមចាផ្ទះដៃមួយមកកូនចាហោះផ្ទះដៃកោផ្ទះដៃកោយ៉ាងម៉េចកូនផ្ទះដៃអត់លឺទេហោះផ្ទះដៃកោម្ដងចាហោះផ្ទះដៃកោ2ដងផ្ទះដៃកោ3ដងចាពូកែមែនតើតោះឥឡូវនេះចូលកូនកូនច្រៀងបទចម្រៀងជាមួយអ្នកគ្រូបន្តិចណាកូនណាចាអញ្ចឹងយើងច្រៀងបទចាតាក់ទិញនឹងនឹងណាអញ្ចឹងអ្នកគ្រូនឹងច្រៀងឲ្យកូនស្ដាប់ឲ្យកូនកូនស្ដាប់ចាំចូលរួមច្រៀងជាមួយអ្នកគ្រូចានៅពេលក្រោយតោះអញ្ចឹងអ្នកគ្រូច្រៀងចាតាក់ទិញនឹងនឹងខ្ញុំមួយទឹកបឹងចាប់បានត្រី5អា2ធ្វើផ្អកអា3ធ្វើម៉ាំចាប់បានត្រី5យកទៅផោកដាចាប់បានត្រី5យកទៅផោកដាចាកូនកូនតាន់ណែចាតោះឥឡូវនេះកូនកូនចូលរួមច្រៀងជាមួយអ្នកគ្រូណាកូនណាចាតោះចាប់ផ្ដើមតាំងទីងនឹងនឹងខ្ញុំមួយទឹកបឹងចាប់បានត្រី5អា2ធ្វើផ្អកអា3ធ្វើម៉ាំចាប់បានត្រី5យកទៅផោកដាចាប់បានត្រី5យកទៅផោកដាចាអញ្ចឹងផោកដានេះមានន័យថាយើងយកមកធ្វើម្ហូបញ៉ាំណាកូនណាចាយកមកធ្វើម្ហូបសម្រាប់បរិភោគចាអរគុណច្រើនសូមកូនកូនអង្គុយចុះ